បាំងអត់អូនអារម្មណ៍ថាហាងកោងឯងញ៉ាំផងខ្លងផងទៅមកឡាយវីដេអូដាក់យកមកថាម៉េចហ្នឹងចឹងគឺថានៅគៀនគ្រូដល់ញ៉ាំអាហ្នឹងហីមិនគាត់អត់សុបាយកូនហ៎នេះណានិយាយទៅអត់ខ្វល់និយាយណានិយាយទៅអានេះលំហាត់ធ្វើមួយម៉ោងហ្នឹងអស់ប៉ុន្តែមុននឹងធ្វើគ្រុំលឹកសិនលំហាត់ស្រាស្រាលំលឹកឡើងវិញណាកាលណាទីមួយហ្នឹងលំហាត់សឹងតែស្បធ្វើហើយឯងតេតតេតឥឡូវកំអានធ្វើយើងធ្វើយើងមើលនេះសិនអេកំអានធ្វើអីសរសេររូបមុនសិនបាទញ៉ែញ៉ៃឡើងចាំមកគ្រូអត់ចង់ចាយឲ្យមុនណាគ្រូចង់ឲ្យរៀនធ្វើសិនចាំណាក៏ដល់ក៏ត្រូវសេយើងបាទអត់មិនទៅចាំឲ្យមិនស្ទាត់ឈប់5ខែភ្លេចអស់ហើយធ្វើបងញ៉ែញ៉ៃលើសាក់បងញ៉ែញ៉ៃលើទៅវត្តណាទៅអីអនមើលតើឥឡូវយើងរំលឹកបន្តិចទៅរំលឹកឯអានេះហៅរំលឹកមានន័យថាពាក្យរំលឹកមានន័យហ្មងកូនពាក្យរំលឹកមានថាចេះណាជួយដើរអត់អេឡាយហ្នឹងអត់ទៅចង់និយាយថាមើលអត់អីទេមកចូលក៏បានសំខាន់គ្រូយកឡាយឲ្យគ្រូយកដាក់ YouTube វិញណ៎ដល់ពីកូនសិស្សទាំង live ទាំងពងទី12វិឈឺវាប្រហែលថ្ងៃហ្នឹងអត់មើលអានេះ ADN តើឥឡូវរូបមុនដែរគ្រូរំលឹកលំអិតឲ្យពួកអូនឯងបាទចឹងរូបមុនទី1អត់ឃើញអត់ទេឃើញគ្រូសេអត់ចឹងឃើញហ៎តោះអញ្ចឹងរូបមុនទី1អញ្ចឹងយើងមានដូចខ្លះទីប្រហែលអូនអាចអត់មានដូចខ្លះទីប្រហែលណាគេថា3ឃើញទេអូនមើលសិនណាមើលបប្រៅសិនណាកត់មួយគ្រូបប្រៅចេះក៏កត់មិនចេះក៏កត់មានថាយើងសារដើមបន្តិចហ៊ានរហូតចូលកងវិញហ៊ានតរហូតហ្មងបាទអាចអត់ដូចខ្លះទីមាន4ប្រភេទយីរុនតែគ្រូនៅដាក់មកនឹងរហូតនឹងរហូតហ្មងបាទគឺអាដេនីនបាទតេទីមីនអីគេ
បាទសេស៊ីតូស៊ីនបាទសេអនកបដាស្ដាប់គ្រូបដាមកគុនបាទកានីនចឹងរូបមន្តទី1របៀបរកចំនួននុយក្លេអទីសរុបអនម៉ាំងជើងកាមេរ៉ាគ្រូអត់អត់ទេចឹងអូខេចឹងរបៀបនុយក្លេអទីសរុបចឹងយើងតាអសអីគេអនុយក្លេអទីសរុបហ្នឹងអញ្ចឹងធម្មតាត្រូវមានអីគេវិចារបាទយារុំបាទវិចារមកគន់ឆ្នាំនេះពួកពិតទី12ទទួលបាន35អ្នកសិតតអ្នកហ៊ានសុតហ្មងបាទ35អ្នកជំរុះចោលអស់ណាគេដែលហ៊ានពិតកើតក៏35អ្នកនៅសមម្នាក់ហ្នឹងមើលទៅវាអត់ហ៊ានអត់ប្រកែប៉ុន្តែវាចង់ធ្វើប៉ែតដាក់ហើយគេតាមគោលការណ៍បំពេញបាសអមឹកដាខៀនអាបំពេញតេសេបំពេញសេនាំឲ្យអាស្មើតេអ្នកនរគ្នាមិនកុំរំលងគណិតវិជាគណិតវិជាត្រូវតែពូកែអូខេអត់ចេះគណិតវិជាដួលវើយគេបានអំធំស្មើអីគេអាបូកតេបូកសេបូកសេអានេះចេះណាអឺទៀតអាយ៉ាយ៉ាអីគេអេដាវ៉ាន់មិនគាត់ដាវ៉ាន់សិះតើមកគុំលឹកអីទៀតប្រវែងដើម្បីស្គាល់ប្រវែងយើងត្រូវស្គាល់នួយក្លេអតិចច្បាប់ខាងអូមើលសេលែងត្រូវឃើញចំនួននុយក្លេអទីតច្រវាក់ច្បាប់ម្ខាងបាទនុយក្លេអទីតច្បាប់ម្ខាងមកអីអ្ហ៎នុយក្លេអទីតច្បាប់ម្ខាងមកអីហ៎អំលើអំលើឃើញហ៎អត់ចេះឃើញហ៎សួរថាមានវិចារអត់អាហ្នឹងអត់មានទេកុំប្រើវិចារអាហ្នឹងមានប្រើអីទេអាហ្នឹងនុយក្លេអទីតច្បាប់ម្ខាងម្ខាងឬក៏នុយក្លេអទីតច្បាប់ទូលចាំមានវិចារតិចគាត់ណាអាមួយសម្ព័ន្ធគីមីឃើញហ៎ចឹងឃើញហ៎កូនអត់តន់ស្ទាត់ទេឃើញអត់ចាំមកប៉ាប៉ាធ្វើម្ដងទៀតណាកូនអត់តន់ស្ទាត់ទេយល់ទេអត់តន់ស្ទាត់ទេមកទៅទៀតកុំលឿនចាំប្រវែងសេវញ្ញាណមិនរោគប្រវែងទី2បាទរោគប្រវែងរោគប្រវែងប្រវែង ADN អោវិចារមកថាម៉េចដាក់ដាមីងវិលពេកដោយនុយក្លេអទីត1មានប្រវែងបាទ 0.34 ណាណូម៉ែត្រហើយ ADN ជាច្រវាក់ទ្វេអញ្ចឹងគេបានអីគេបាន L ADN ស្មើអមលើ2គុណនឹង 0.34 ណាណូម៉ែត្រ
អូនកត់បណ្ដាស្ដាប់គ្រូបណ្ដាឬក៏យើងអាចសេពចាមួយបែបទៀតថាសេពមិនដោយគេកូនដោយនុយខ្លែអាទិត្យ1មានប្រវែងប្រវែងហ្មង 3.4 អានេះគេនេះអានថាម៉េចអាំស្ត្រុំអាំស្ត្រុំអញ្ចឹងហើយហើយ ADN ជាជ្រវាក់ហ្វេអញ្ចឹងយើងបានរូបមន្តមិនអូនគេបានគេបានរូបមន្តគេបានរូបមន្តមិនកូន L ស្មើ M លើ2គុណនឹង 3.4 Armstrong ហើយតើគ្រូរំលឹកទៅលើអីទៀតរោគចំនួនជំហានអូនមើលទី3រោគចំនួនជំហានអូនចំនួនជំហានមានប្រមាណរូបមន្តបាទអានេះស្ពាក៏បានបាទជុំក៏បានបាទ5រូបមន្តបាទចាំអូនមើលយើងសេពវិចារទី1របស់យើងទៅតាមវិចាររបស់វាអូនកត់បណ្ដាមកដោយគេដោយនុយក្លេអាទិត្យមែនបាន20ត្រូវនឹងអីគេ1ជុំជុំហៀនសេវិចារថាម៉េចអញ្ចឹងណាហើយគេបានរូបមន្តមិនកូនបាទអានេះតាមលំហាត់ណាបើគេដាក់ចំនួនស្ពាតាមចំនួនស្ពាគេដាក់ចំនួនជំហានតាមចំនួនជំហានអញ្ចឹងណាបាទអំចៃប៉ុន្មានចៃ20ប៉ុន្តែអូនប៉ុន្តែបើគេសេវិចារបែបទៀតរូបមន្តមិនកូនបើគេសេថាមួយបែបទៀតណាវាចាដោយគេដោយប្រវែង 3.4 ណានូម៉ែត្រត្រូវនឹងមួយជំហានឬមួយស្ពាឬមួយជុំអញ្ចឹងគេបានចំនួនជំហានស្មើប្រវែងចែក 3.4 រូបមន្តនេះធ្លាប់ឃើញអត ឃើញអត់ពេលតែវាស្អិតកគឺវាកដាស់វាស្អិតកមិនហូរវាចូលតាមពងកអាហ្នឹងហើយស្ដាប់มันស្ដាប់អាហ្នឹងហើយធ្វើអីដែរមិនចេះស្ដាប់ទេស្អប់ហ៎អាវាថាញ៉ាំអាហ្នឹងឈឺញ៉ាំអាហ្នឹងឈឺខែហ្នឹងញ៉ាំអាហ្នឹងឈឺរឹងអើយរឹងជួយទិញមកអីបើថាញ៉ាំទៅវាឈឺគ្មានគ្រូចានីណាដែរប្រាប់ឯងមកឲ្យយើងមិនបានស្ដាប់លេខ4ចាំមិនថាក្មេងៗរឹងមែន
អត់មានរឿងទេចាស់គ្រូមិនដែររឿងមកវិញណាអ៊ីដ្រូសែនម្ដងសរុបចាំអត់ចាំវិចារមិញចាំអត់បាទដោយអាបំពេញទេសម្ព័ន្ធអ៊ីដ្រូសែនអ៊ីដ្រូសែនបាទ2អាសេបំពេញសេសម្ព័ន្ធអ៊ីដ្រូសែនអ៊ីដ្រូសែន3គេបានអលហាស្មើ 2a បូក 3c ឬក៏ 2t បូក 3 គេ 3z បាទប៉ុណ្្នឹងរំលឹកប៉ុណ្្នឹងអនុវត្ត3ថ្ងៃបានវីដេអូណាកត់ហ្នឹងលើគឺឲ្យធ្វើលំហាត់យកមកហ្នឹងហើយហ្នឹងបែកខ្នាតម្ដងទៀតសេអលនេះគូនតាអានេះអូនទៅសេកូនកាលណាកូនផ្ទះគឺទៅដល់ផ្ទះគឺកូនគូគិតថាកូននឹងគ្មានពេលវេលាក្នុងការសរសេរវាទេអត់អត់អត់បាទគឺដេកបំដេកមើលទូរស័ព្ទបើមើលទូរស័ព្ទម៉ែប្រើបាទម៉ែមិនប្រើខ្ពើមប្រើទៀតព្រោះដឹងខ្ជិលម៉ែត្រមីលីម៉ែត្រមីក្រូម៉ែត្រណាណូម៉ែត្រពីក្រូម៉ែត្រត្រូវតកត់រៀនបើមិនកត់មិនហៅអ្នករៀនទេអូស្អីវិញវត្តសថៃឯងនៅណាកូនវត្តសថៃណាតោអូនអង្គលំហាត់ជិះសោះច្រើនកូនមក2ម៉ោងអត់ហើយត្រូវហើយដឹងបែក
បំបែកបងបែកមាត់ដែរជីជាតាមកកំៅមិនបើតាថៃកូនខ្មែរ biology បាំងហើយស្ទាយណាកលិចចុះកលិចឡើងបាំងខ្លាំងអីអ្នកនរអស់គ្នាពេលអ្នកនរអស់គ្នាខោកពីគេងភ្លាមអ្នកនរអស់គ្នាធ្វើអ្វីមុនគេអង្គុយឲ្យធ្វើមកទៀតអ្នកនរអស់គ្នាពេលដែលអ្នកនរអស់គ្នានៅក្នុងមុងពេលអ្នកនរខោកភ្លាមអ្នកនរអស់គ្នាកំបានចេញពីមុងអ្នកនរអស់គ្នាត្រូវត្រូវហាត់សមជាមួយនឹងដងខ្លួនឆ្អឹងឲ្យវាស្រួលពត់ដៃពត់ទើងជើងលឿនប្រាប់កូនកូនកូនឯងកំបានធ្វើចឹងកូនឯងត្រូវធ្វើចលនាមួយឲ្យបាន30វិនាទីសិនចាំឬក៏មួយនាទី
បាទទីចាំចោះចេញឥឡូវអូនធ្វើត្រូវធ្វើចលនាណាដែលធ្វើត្រូវមួយចំខ្នងអូហានធ្វើអាហ្នឹងអាចអវងលើខែហ្នឹងឲ្យបានមួយដងឬក៏ពីរបីហ៎អវងធ្វើផ្ទះជួយអវងគឺផ្ទះតែខ្លាំងខ្លាំងមែនអាកាត់ហើយណាកាត់ធ្វើលំហាត់អីតោះហេអាចក្រាស់ហេណែអាឡាយើងមើលកន្លែងនេះយើងបានបញ្យល់ឲ្យថាកាលណាបំបីពីណាទៅណាកូនកាលណាបំបីពីធំទៅតូចគឺស្វ័យគុណសញ្ញាបូកអិនអានពីតូចទៅធំស្វ័យគុណសញ្ញាដកដកអិនអញ្ចឹងតាមនឹងមកខ្លួនឯងមិនរាប់ទេឧទាហរណ៍ឥឡូវមួយណានូម៉ែត្រស្មើប៉ុន្មានម៉ែត្រដក3ដក3ដក3ដកប៉ុន្មាន19អោះមួយមីក្រូម៉ែត្រស្មើប៉ុន្មានណានូម៉ែត្រ10សេគុណ3អោះមួយម៉ែត្រស្មើប៉ុន្មានណានូម៉ែត្រ10សេគុណ9ឃើញទេ3 3 3ដង9អញ្ចឹងបំបែកតាមហ្នឹងអោះមួយណានូម៉ែត្រត្រូវស្មើប៉ុន្មានមីលីម៉ែត្រគឺ10សេគុណដកដកប៉ុន្មានដកប៉ុន្មានមីលីម៉ែត្រនេះដក3នេះដក2យល់ទេអមឺណូស្វាយគុណ3អត ta lấy như ta chắp đang làm hạt tỉ môi tới còn khơi nhé làm hạt ấy làm hạt này mới khơi nhé đà thế nhé đà vậy nhé tam to là được không vừa đà អញ្ចឹងលំហាត់ទី1របស់យើងគេថាម៉ូលេគុល ADN 1មាន A ស្មើប៉ុណ្ណឹង C ស្មើប៉ុណ្ណឹងស្មើ4ដងគេរនីគូកែកែឲ្យ1តោះមកគ្រូអញ្ជើញអ្នកនាងទាំងឡាយឡើងកែលើក្តារខៀនបាទកែ1កែ1ហើយអញ្ជើញអ្នកនាងទាំងឡាយឡើងកែលើក្តារខៀនបាទអញ្ចឹងគេរនីក៏យើងគេរនីនុយនុយក្លេតិសរុបបំរាបគឺ A ស្មើ
5 * 10 សេគុន 5 នុយក្លេទីន ហើយ C ស្មើ 4 ដងនៃ A 4 ដង A កន្លែងណាមានថា C ស្មើ 4 ដងនុយក្លេទីនប្រភេទ A អញ្ចឹងមានថាយក 4 * 1 1 A ហើយជួសចូលឯហ្នឹងមកមក5 * ជាមួយហ្នឹងអា4 * ជាមួយហ្នឹងអីគេ5 * នឹង10សេគុន5អញ្ចឹងយើងឃើញ20 * 10សេគុន5ទុកស្វ័យគុណនឹងអញ្ចឹងស្រួលបូកតមកយើងមិនគោលការណ៍ពេញបាតាមគោលការណ៍ពេញបាតាមគោលការណ៍បំពេញបា A បំពេញ T C បំពេញ Z អញ្ចឹងនាំឲ្យ A ស្មើ T ហើយ C ស្មើមក Z គេបានអូនទៅសរសេររួពេលដែលអូនទៅសរសេរអត់នឹកគិនគ្រូអូនសរសេររួមានអ្នកខ្លះតើអត់នឹកគិនគ្រូបានសរសេរកើតមានថាអត់ស្ទាត់អត់ជំនាញតើនឹកគិនគ្រូបានសរសេរកើតដល់ពេលទៅប្រឡងបាត់អស់លីងទៅណាហ្នឹងហើយមកគេហៀងច្រើនណាហៀងច្រើនណាពួកគ្រូក្បាលពួកណៃជួយចិត្តនឹកគិនភ្លេចបន្តិចភ្លេចអស់ហើយបាទហើយបើមកថតរឿងអីរឿងខ្មោចរឿងអីអូចាំមហាចាំអីចាំនេះបាន2ដង A បូក2ដង C 2កតា A បូក C អញ្ចឹង2កតា5 * 10សេគុន5បូក20 * 10សេគុន5អញ្ចឹងបាន2 * នឹងម៉ាន25 * នឹង10សេគុន5គុណមកបានមែនអានេះបូកមួយគុណនឹងមួយគុណព្រោះវាយគុណនេះដូចគ្នាបាន50គុណដល់សេគុណ5នុយក្លេអាទិត្យដូចនេះអំយើងទទួលបាន50គុណដល់សេគុណ5នុយក្លេអាទិត្យអេអ៊ីប៉ណ្ណឹងចុកចកេះអុយប៉ុណ្ណឹងចុកចកេះចាប់ហើយចុកចកេះហ្នឹងហើយមកពីផកឡាដែលហាត់ប្រានដែលពុតសរសៃសសូងតែពីខយើងរយគេខអូនបើសិនភ្លេចភ្លេចរូបមុនអូននៅមើលរូបមុនសិនទៅអឺរូបប្រវែង ADN កត់ជា NM កត់ជាណានូម៉ែត្រចាំអូនមើលដោយម៉ូលេគុលដោយគេថ្នាក់អីគេដោយគេអូនដោយនុយក្លេអាទិត1មានប្រវែង 0.34 ណានូម៉ែត្រហើយ ADN ជាច្រវាក់ទ្វេបាទជាច្រវាក់ទ្វេអញ្ចឹងគេបានអ
ឲ្យយើងស្មើ m លើ2គុណ 0.34 ណាណូម៉ែត្រអញ្ចឹង m លើ2យើងមិនមានទេអញ្ចឹងមានតែ m ជួយ m ចូលមកអញ្ចឹង50គុណនឹង10ស្អីគុណ5ចែក2ហើយគុណនឹង34បតីឃើញមិនមែន25គុណ10ស្អីគុណ3គុណនឹង34ហើយបានចេញអញ្ចឹងតោះហើយមកគូនឹងសល់ស្អីគុណ3បាទអាក្រោយវាមានដក2ខ្ទង់ប៉ះជាមួយអានេះបូក2បូក5សល់បូក3យល់អត់ចានេះគុណចូលគ្នាបានប៉ុន្មានទេ25គុណ34ទេហ៎350គុណ10សេគុណ3ខ្នាតវាណាណូដូចនេះហើយយើងទទួលបាន850គុណ10សេគុណ3ណាណូម៉ែត្រយល់ទេយល់អាគុណលេខហ្នឹងអត់ហឹមលុបសូនចោលរបៀបគេធ្វើអញ្ចឹងគុណគូសុំធ្វើមួយទៀតឲ្យចប់ដើម្បីហៅអស់លោកលោកស្រីអ្នកនាងកញ្ញាឡើងកែអឺតាមកលេខមែនរោគចំនួនចំហ៊ានគោរោគចំនួនចំហ៊ានសេវជាមិនដោយនុយមានអមណាដល់នុយ20ត្រូវនឹង1ជំហានគេបានចំនួនជំហានស្មើអមចែក20អមយើងប្រមាណ50តាមប៉ុននេះបើយើងប្រើវែងចែកក៏បានដែរគុណ10សេគុណ5អូនអូនយកប្រវែងចែកក៏បានសេចក្តីប៉ុន្តែយើងមានអមចែកស្រួល25គុណ10សេគុណប៉ុន្មាន25អីឃើញ25អីត្រូវអត់25អញ្ចឹងហ៎បាទ25គុណ10សេគុណប៉ុន្មាន4ត្រូវអត់5ចែក2 2.5 ត្រូវអត់ជុំហៀនហើយគ្រូបណ្ដឹងអ្នកនាងកញ្ញាអស់លោកលោកស្រីចាប់ពីវត្តីជាអ្នកចេញដំបូងគេអឺគួរតែឲ្យអ្នកក្រោយមុនថាជឿណោះអ្នកក្រោយគេមុនអ្ហ៎អ្នកក្រោយលើអ្នកក្រោយមុនឬក៏អ្នកមុខមុនអឺអ្នកក្រោយមុនតែអូខេម្នាក់មកមកកមកខតែឡើយដេញពីអូនមុនតោះហើយមកក៏ឆ្លាមនេះមុខក្រួយហេអត់ដឹងព្រោះអីគ្រូទុកអាកាសអ្នកក្រួយមុនតោះណែលុបខាងនោះមកកមកខដេញគ្នាវល់ជុំអាយូអីណែអូនធ្វើអានេះហើយធ្វើតទៅអត់តន់ចេះអត់តន់យល់ឡាក៏ឡើងមកដល់ដើម្បីគ្រូបរៀនបាទពួកដំណាក់ការវាត្រូវឡើងហើយព្រោះអីមិនអាចទេពួករូបមុនថងថងធ្លូធ្លូគាត់ចុះលេខអូនអត់ចេះទៀតចោលបដ ாய் មិនក៏បានឡើងប៉ុនលំហាន់អ្នកក៏ធ្វើតែ1 1ឯងក៏ហ៎នេះក៏បានឡើង
មិនខ្វល់ដល់ដំណាដល់ដល់ចំណុចយើងយើងឡើងទៅមិននឹកគិតមុនទេមិនធៀមទេមកធៀមលើក្តារខៀនមិនធៀមទេធ្វើតាមលំដាប់លំដោយមកដល់ចំណុចយើងយើងឡើងមកយើងដឹងខ្លួនលេខ2ម៉ូលេគុលអាដអិន1មានប្រវែង204ណានូម៉ែត្រចូលរកនៅក្លាទីសរុបប្រើរមន្តប្រវែងទាញអំផ្លាច់យ៉ែហើយទាញអំមកឃើញទេដូចចេកខ្ចីអត់អអូនមើលមិន50ចែក20ឃើញមែនមិន 2.5 ហើយអត់ Facebook សេតាមលំដាប់ម្ដាយមកមិនចាំវិញខ្លួនឯងទេធ្វើតាមលំដាប់ម្ដាយមកហើយសិស្សអានអត់យូរមិនយូរសភៅមកចឹងជុំមិនក្លាប់ផែនដីមកក្លាប់ផែនដីមកអើខွားតាខွားនេះក្លាប់ផែនដីមកកូនក្លាប់ផែនដីតាអូខេសិស្សអាចចង់ធ្វើអីក៏ធ្វើសិស្សចិត្តនឹងអត់អីអត់អីកូនធ្វើអីធ្វើសិស្សអាចអ្នកផ្សេងអត់ដឹងត្រូវអូខ្ញុំចង់កាត់មកស្អាតទៀតហ្នឹងមានសម្ដែងកូនណាក៏ស្អាតនារីគ្មានមួយណាអាក្រក់ទេស្អាតទាំងអស់អរកាតមកមានជើងមានដៃមានច្រមុះមានភ្នែកមានអីអវយវៈសពបាយយ៉ាងពីការគឺគេហៅពីការស្អាតបែបពីការធ្វើតាមលំដាប់លំដោយមកឲ្យធ្វើតាមលំដាប់លំដោយមិនតែធ្វើបាក់ខ្លួនឯងទេធ្វើតាមលំដាប់លំដោយធ្វើតាមលំដាប់លំដោយអត់ចេះឡើងលើកដាខៀនលោកគ្រូប្រាប់អត់វាយទេគ្រូឆ្លោតតែគ្រូស្រឡាញ់ហ่ะឥឡូវគ្រូគឺជាមនុស្សឆ្លោតគ្រូលែងខ្លាចទៅជាមនុស្សកាចហើយគ្រូលែងជា
ប៉ាប៉ាលេងជាកូនឯងហើយចិត្តាអង្គុយស្រួលបួនមកចិត្តាយើងមកអូចាតែអ្នកមកហើយតារាយកគោតារាអាកូនតែលេង7ធឿនអឺនសា2យ៉ាឆ្លាតល្អបន្តមកគឺមិនអាយរួចខ្លួនបានទេអីស្រួលដែរអូនចំនួនជំហានគាត់ជួអឹមចូលមកហើយមិនធ្វើឲ្យនឹងអង្គុយចាំមិនធ្វើគេទៀតត្រូវពាត់ដល់ប៉ាប៉ាឡើងលុបខាងនោះគាត់ធ្វើតាលំដាប់ដោយអមិនចាំធ្វើបាក់ខ្លួនឯងវិញធ្វើឲ្យពើពើគាត់ធ្វើតាលំដាប់ដោយអនក្រាស់នឹងកូនសញ្ញាឈ្មោះខ្លួនឯងហើយអូញ៉ៃខ្លួនឯងហើយដាក់ប៉ាម៉ាក់ទៀតជួយក្រាស់ខ្លួនឯងគាត់ដាក់ប៉ាម៉ាក់បានញ៉ៃដាក់អស់ទាំងប៉ាម៉ាក់អីនឹងឈ្មោះនឹងអស់កុំឲ្យធ្វើជ្រុះអ្នកទទួលបានអូបាយ
ដឹងងាកមើលកាមេរ៉ារហូតនឹងឡាយនឹងឡាយកែកែមើលកាមេរ៉ាអត់ដូចនេះមកចាប់ហើយតាត្រៀមមើលឡាយលោសាយអូនឯងកែកែមើលកាមេរ៉ាច្បាស់ណានេះឃើញទេឃើញច្បាស់ហ្នឹងអូខេបន្តទៅបន្តអានឹងអីគេគោហើយលេខ3ហើយលេខ3គេប្រាប់ចំនួនជំហានអញ្ចឹងយើងប្រើរូបមន្តចំនួនជំហាននេះទាញរអមតែម្ដងរួចរាល់សរសេរបំរាប់អូខេនាំឲ្យក៏បានគេបានក៏បានសេសអដូចមកឃើញឯខ្លាក្តារខៀនមានតែគួរខ្លាចដូចនេះចំនួនជំហានស្មើអឺនេះលេខទីសរុបស្មើអមស្មើមកឃើញក្តារខៀនមានឯគួរខ្លាចបើដាក់អីគេឡើងញ័រអីមែនក្តារគ្នាមិនគួរខ្លាញ់មើលអូឡើងញ័រដៃគេឡើងញ័រកូន
ដាក់គេមានអីទៅសម្រាប់ខ្លួនឯងបានហើយលើកទី1មកមើលតាលុបដាក់ក្រាលលុបលើអាយខគេហើយគេរោគប្រវែងគិតជាម៉ែត្រអូចេញណានៅម៉ែត្រសិនហើយចាំយើងដោយចេញណានៅម៉ែត្រហើយដោយសេមកចាំគ្រូប្រាប់តាមបន្តអានេះដោយហើយមួយណានូម៉ែតស្មើនឹងដល់ប្រគុណដល់9ម៉ែតគេបានមើលសិន L
ถ้าจังโคนะถ้าจังฮะถ้าจังมาเหลืองมาถือจังนะណែនួយគ្នាទីនួយគ្នាទីណែនួយគ្នាទីអ្នកនៅ
វេតរយគន់វេតរយមកលុកខាងនេះហើយដល់មួយណាណាម៉ែស្មាតដល់សគុណដល់9ទៅស្ដាយដោយអាកាហមទៅដោយអាកាហមដល់3ដល់3ដល់3โอเคOkay, mà.
เลื่อนไหมใช่บ้านสมรู้แบบลูกจอนหมองบุญเสดับปีគុនខ្វែងគ្នាតើរូបភាពបាញ់ចោលទី1ណាក៏បានធ្វើដល់នេះដូចគ្នាគុនខ្វែងរូបភាពបាញ់ចោលបាទលុបចោលទាំងអស់អងសងខាងបាទតម្រូវមកខាងអត់លុបទេតម្រូវមកខាងអត់លុបទេបាទតម្រូវទាំងអស់បាទលុបយល់អត់អានេះគេតម្រូវទាំងអស់អត Thank you.
ងាប់ទឹកពេញមេឃមកមកឥឡូវទៀតហ្នឹងអូនឡែងហ្នឹងនេះបើអូនបើមិនមកខាងបើមិនអូនតម្រូវទៅមកខាងនេះអេស្ដាប់បើនេះគុណនឹង4នេះគុណនឹង4លុបចោលទេតើខាងនេះគុណនឹង4ដែរមិនលុបចោលមែនតម្រូវទាំងផងខាងបានលុបចោលយល់អត់ហើយបើយើងតម្រូវទៅមកខាងអត់លុបបានទេតោះតម្រូវទាំងអង្គសងខាងមិនលុបបានយល់ទេអង្គទី1អង្គទី2នេះយើងគុណទាំងអស់គ្នាហ្នឹងបានលុបបានបន្តទៀតនេះយើងបាក់យកបន្តិចយើងទាញគុណខ្វាយទាញរមួយមកហើយហើយណាហើយគុណខ្វាយយកពីដាក់គុណខ្វាយថាគុណខ្វាយមើលគុណឲ្យលុបចោលលើលុបពីបាក់គុណខ្វាយយកពីគុណខ្វាយហ្នឹងឃើញគុណអើហោអំតាមវាយសិនមកឲ្យគុនខ្វាយនោះឲ្យទាញឲ្យអីមួយមកអរអំឃើញសិនតាមវាយយល់ទេតមកអូនគុនខ្វាយទាញរអាឬទាញរអីមួយមកឲ្យតកោកាពីម៉ាស់ជួសចូលមកហើយយល់យ៉ាចាំមិនទៅហូបបាយទៀតមកអូបាយទៀតមកគាត់អឺទៅហូបអំតាមបាយមកអីសំខាន់ចាយឯងរហ័យអស់លីហ្នឹងចាំតាដាក់យកហើយមានអ
អូស្អីស្អាតធ្វើកន្លែងស្រួលចាំកន្លែងស្រួលអមេបាយអូអមចេញមកហើយគោការពេញបាសមកជួអាចូលឡើងគោការពេញបាសមកអាទីអមមកជួយមិនបាយអាណានោះម៉ែនោះហើយបងខាងមកមកជួយបាយទៅណានោះម៉ែតបាយណានោះម៉ែតបាយទៅណានោះម៉ែតគុណដល់សិគុណមែនមិនក៏ដក9ម៉ែទៅណាម៉ែដក9មកវិញណាដក3ម៉ាំងឡងមិនក៏ដកម៉ែទៅណាម៉ែមិនក៏ចេញដកចេញដកចេញបូកបូក6នេះបូក6ម៉ែទៅណាម៉ែបូក6 3ទៅមិនទៅណាម៉ែណាម៉ែ3ម៉ែ3តាម៉ែទៅណាម៉ែក៏3ធាក់មកជើងងាប់ឡងមើលស្អាមិនមើលអត់ចេះមើលឃើញចូលបុតៃហើយបាទហើយមកចាំបុតៃខ្លីក្បោះអណាថៃចែកដៃប្រកួតអង្គខ្លួនហ្នឹង
ជួយមិនកោការពេញបាសមកកោការពេញបាសមកតោះចាប់បានធ្វើហើយទាញរកអាបូកសេសិនមកទាញរកអាបូកសេយល់ពីអាបូកសេអត់ដល់ឡៃនឹងលេងចេះធ្វើចាមកអីហ្នឹងហើយជួអឹមចូលមកឃើញចម្លាយសិនមកតើធ្វើបន្តអីអឺអាយូមិនបានជំនួសចូលមកបងមកនៅមើលគេលោកគ្រូមិនចាំមែនហោហោនៅមើលជួយមិនសរសេរសិនមកជួយមកសរសេរអមសេរសិនមកអត់សរសេរចូលអើហើយតម្រូវវាបាយមកអមឃើញស្អីអត់សរសេរគាត់អង្គុយគិតគេឲ្យសរសេរចូលព្រមស្អីអឺហើយមិនតម្រូវពីបាយរួមមកហើយទាញរស់ស្អីមកសេសេកែស្មើគ្នាអីលោកហេលោកហេ
អត់ទាំងឡាយនឹងគួរតែចេះធ្វើមិនសួរប្រាប់មិញនឹងនិយាយតម្រូវភាបែងអងសងខាងគុណខ្វះណាគុណនឹងឲ្យលុបចោលអូខេកន្លែងហ្នឹងតាមពិតត្រូវស្ទាត់កន្លែងហ្នឹងហើយជួយឲ្យមិនគុណនោះបែរលុបចោលឲ្យមិនគុណអាកអងទី2ផងហើយគុណមិនប្រើគុណចាំមិនប្រើកាសូអត់ទេឃើញឯងខានធ្វើយូរអញ្ចឹងណងឯងលទ្ធផលដែរគុំលឹកវិញធ្វើឲ្យលើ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 អញ្ចឹងតើលឿនបាទបញ្ចប់ប៉ុណ្ណឹងជួបគ្នាស្អែកបាយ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 ជួបគ្នាស្អែកម៉ោង1ដដែលកែបន្ត